ផ្ញើជូនជាពិសេស PUBG ចេញវិធានការក្តៅគគុកសម្រាប់អ្នកចូលចិត្តលេងហែកក្នុងវេទិកានៃគេហទំព័រផ្លូវការរបស់ PUBG បានប្រកាសពីដំណើរការតេស្តប្រព័ន្ធ Anti-Cheat ដើម្បីស្វែងរកឧបករណ៍របស់អ្នកលេងណាមួយមានប្រើប្រាស់ Hack សម្រាប់ចំនួន PC វិធានការថ្មីនឹងលើកពីការបិទចូលគណនីដោយក្រុមហ៊ុនផលិតហ្គេម PUBG ក៏នឹងចងចាំទុកនូវម៉ាស៊ីនឬឧបករណ៍ដែលបានប្រើប្រាស់ Hack រួចធ្វើការបិទចូលព្រមគ្នាមិនឲ្យបើកលេងបានតទៅទៀតនោះពេលក្រោយស្រដៀងគ្នានឹងការប្រកាសសម្រាប់អ្នកលេងលើម៉ាស៊ីន Xbox ខាងក្រុមហ៊ុនក៏នឹងបិទចូលគណនីនោះជាបណ្ដោះអាសន្នប្រសិនបើគេឃើញថាមានការលេងហែកជាប្រភេទតម្រង់កាណុងកំភ្លើងស្វ័យប្រវត្តិការបាញ់ធ្លុះជញ្ជាំងនិងការហោះលើអាកាសជាដើមតាមការសិក្សាអ្នកលេងហែកភាគច្រើនមាន 99% ចេញពីប្រទេសចិនដោយ PUBG ក៏ទៅសម្រាប់បិទចូល13លានគណនីរាប់ចាប់តាំងពីខែមិថុនាដោយខ្ពស់បំផុតប្រព័ន្ធ Anti-Cheat ចាប់ដៃជាមួយ BattleEye រកឃើញមានអ្នកលេងចន្លោះពី 6,000 ទៅ 13,000 អ្នកប្រើប្រាស់ Hack ជារៀងរាល់ថ្ងៃលើពីនេះសម្រាប់ស្ថាប័នឬអ្នកបង្កើតនិងជួញដូរបន្តនូវប្រព័ន្ធ Hack ក៏នឹងប្រឈមនូវការផ្ដល់ទានតូចកាន់តែធ្ងន់ធ្ងរព្រោះកាលពីខែឧសភាកន្លងទៅក្នុងប្រទេសចិនមានការបង្កើតអាជីវកម្មខ្នាតធំដោយចាប់បានជនសង្ស័យចំនួន18កន្លែងហើយរកឃើញថាប្រតិបត្តិការចំនួនមានទៅដល់ 3.1 លានដុល្លាររហូតទៅដល់ 4.7 លានដុល្លារ